ក្នុងនាមជាស្រីមានកូនអត់ប្តីកុំសុទ្ធរស់តែខ្សែក្រុមហ៊ុនមានមនុស្សចរិតដូចជានាងវិលាសនោះចូលមកធ្វើការមិនយូរទេឯងចាំមើលចុះក្រុមហ៊ុនមុខជាមានបញ្ហាហើយអឺបញ្ហាអីទៅហ่าគឺព្រោះតាអាចរិតកើតកតោមរបស់គេនេះហើយមិនទាន់ដឹងស្អីផងធ្វើរឹកឆ្មាំងដាក់យើងទៅហើយនាងឯងគិតតែមើលនាងណារ៉ានាងនឹងវាធ្វើខ្លួនវាដូចជាម្ចាស់ក្រុមហ៊ុនអញ្ចឹងឯងចិនរឹកខ្លាំងណាអឺមែនហើយមើលទៅសភាពដូចជាមិនសូវស្រួលទេនាងណារីអើយមិនដឹងថាមកធ្វើការឬមួយក៏មកមានចេតនាមកតាក់លោកអគ្គនាយកយើងនោះទេអើតែយើងថាអ្នកស្អីគេនឹងណាគឺមកតាក់តងលោកអគ្គនាយករបស់យើងច្បាស់ណាស់នាងណារ៉ាអូចុះបើយើងប្រាប់ថាយើងមកតាក់តងលោកអគ្គនាយករបស់ឯងមែននោះតើវាយ៉ាងម៉េចហ៎យើងប្រមានពួកនាងឯងថ្ងៃក្រោយបើចង់និយាយអាក្រក់ពីយើងនាងឯងត្រូវចេះមើលឆ្វេងស្ដាំផងបើឲ្យយើងឮម្ដងទៀតណាមិនត្រឹមតែអស់ការងារធ្វើនោះទេមាត់របស់ពួកនាងឯងនេះក៏ត្រូវមានបញ្ហាញាត់បាយឡើងចូលដែរយល់ទេបើខ្ញុំត្រូវបាត់បង់ការងារនោះខ្ញុំអាចនឹងគ្មានសិទ្ធិតបថាតែបើនាងនេះហ៊ានប៉ះពាល់ខ្លួនប្រាំខ្ញុំនោះខ្ញុំក៏មិនហ៊ានធានាដែរថាខ្ញុំនឹងតតដៃជាមួយនាងវិញនោះឡើយមួយកំភ្លៀងនេះយើងកក់ទុកនឹងនឹងឯងសិនអូអើថ្ងៃក្រោយនាងឯងកុំសំដីធ្លុះដាក់យើងទៀតហើយដៃរបស់នាងឯងនេះកុំងាយមកហាក់ផ្ទះកំភ្លៀងយើងងាយនោះថ្ងៃក្រោយមុននឹងនាងឯងផ្ទះនាងឯងត្រូវចេះប្រមាណខ្លួនផងយើងប្រាប់នាងឯងឲ្យភ្លឺភ្នែកទៅចោះថារវាងយើងជាមួយនឹងលោកអគ្គនាយកគឺជាមនុស្សតែមួយតាហើយឬមួយនាងឯងមើលមិនដឹងនាងឯងយល់សម្ដីរបស់យើងទេបើយល់ហើយត្រូវតែចេះប្រយ័ត្នឲ្យមែនទែនបើមិនអញ្ចឹងទេនាងឯងមុខជាត្រូវដើរតាត់ខ្យល់ហើយព្រោះការងារឥឡូវនេះពុំមែនស្រួលរកនោះឡើយបងនរីអាឡូចាបងនរាចាគឺអូនកំពុងតែនៅក្នុងបន្ទប់ទឹកអូចាមិនអីទេបងបងទៅជួបភ្ញៀវចុះល្ងាចចាំយើងជួបគ្នាក៏បានយើងទៅជួបគ្នានៅភោជនីយដ្ឋានចាស់ណាញ៉ាំអាហារអបអមុខតំណែងថ្មីរបស់អូនណាស្លាញ់បងណាស់បងនរាយ៉ាងម៉េចនាងស្ដាប់ឮហើយមែនទេតើតំណែងតំណងរវាងយើងនិងលោកអគ្គនាយកនេះ
វាជ្រាលជ្រៅកម្រិតណានោះចាំសម្ដីរបស់យើងទុកផងណានាងណារីថ្ងៃក្រោយក៏ប្រហែលដាក់យើងទៀតพลังอ้าเฮ้ยលោកប្រុសចូលទៅធ្វើអីនៅខាងក្នុងនឹងអូយអើយលោកប្រុសហើយចុះថៃបានជាមលប់លោលប់លោនៅទីនេះខ្ញុំឃើញលោកប្រុសចូលទៅឆ្ងល់ខ្ញុំក៏ចង់ចូលទៅតាមហើយបាត់មិនឃើញទៅខ្ញុំសង្ស័យចង់ចូលទៅមើលថ្ងៃក្រោយហាមទីនេះទៀតណាចាលោកប្រុសមានការងារអីក៏ទៅធ្វើចុះចាលោកប្រុសអញ្ចឹងខ្ញុំលាសិនហើយក្នុងខ្ទមនេះមុខជាមានលក្ខបាំងអ្វីហើយតើបាត់ជាលោកប៉ាក្មេងហាមដាច់ខាតមិនឲ្យអ្នកណាមកនោះតើជាអ្វីទៅនោះអូនអរគុណបងខ្លាំងណាស់បងនារីដែលបានផ្ដល់កិត្តិយសនិងលើកតម្លៃរបស់អូននៅចំពោះមុខបុគ្គលិកទាំងអស់គ្នាកាលពីព្រឹកមិញនេះមិនអីទេណានេះគឺជារឿងដែលបងត្រូវធ្វើតើអូនមិនចង់មានតំណែងតំណងជាមួយបងក្នុងរូបភាពបែបនេះតទៅទៀតទេចំណែកបងក៏មិនខុសពីអូនដែរណាវេលាតែពេលនេះបងមិនអាចធ្វើអ្វីបានឡើយទេអូអូនមានមជ្ឈបាយល្អមួយវាល្អហើយអាចធ្វើឲ្យនាងវណ្ណិតាស្អីនោះព្រមលុបសម្បត្តិអាពីពិពាជាមួយបងអូននិយាយទៅមើលតើជាមជ្ឈបាយអីទៅចាំអូននិយាយរឿងនេះប្រាប់បងនេះណារីខលមកខ្ញុំមានការចង់និយាយជាមួយខ្ញុំនៅខាងក្រៅរឿងសំខាន់អីទេ
្ញុំដូចជាមិនស្រួលក្នុងចិត្តសោះអញ្ចឹងពិសារអ្នកនាងចាយ៉ាងម៉េចដែរមធ្យោបាយរបស់អូនអាចប្រើការបានទីមធ្យោបាយនេះគឺល្អហើយតែបងបារម្ភរឿងលប៉ារបស់បងណាអូនរឿងលប៉ារបស់បងគ្មានបញ្ហានោះទេព្រោះការលែងលះនេះមិនមែនបងជាអ្នកចាប់ផ្ដើមឯណារឿងនេះគឺស្ដីថោកទាបនោះតាជាអ្នកសុំលែងលះដល់ខ្លួនគេហេតុនេះបងអាចដកខ្លួនចេញពីរឿងនេះបានហើយតែបងខ្លាចការលែងលះនេះវាធ្វើលប៉ារបស់បងប្រឈមនឹងការរញ្ជួយចិត្តហើយប៉ះពាល់ដល់សុខភាពរបស់គាត់អឺជាពិសេសប៉ះពាល់ដល់អាយុជីវិតរបស់គាត់ថែមទៀតផងដល់វេលារឿងនេះតាមអូនមើលទៅវាគ្មានបញ្ហាអ្វីនោះទេបើបងជាអ្នកសុំលែងលះគាត់អាចនឹងរញ្ជួយចិត្តតែនេះមីស្រីនោះជាអ្នកសុំលែងលះបងតាគាត់មកជាបណ្ដោយរឿងនេះទៅតាមដំណើររឿងរបស់វាហើយអូនដឹងទេលោកប៉ារបស់បងគាត់បានកម្រៀបបងថាបងបងមិនរៀបការជាមួយនឹងវ៉ានីតាទេគាត់នឹងមិនប្រគល់មរតករបស់គាត់ឲ្យមកបងឡើយហេតុនេះហើយទើបបានជាបងនេះបងខំចិត្តរៀបការជាមួយនឹងស្រីម្នាក់នោះរឿងនេះអូនយល់ហើយថែមទាំងដឹងទៀតថាបងនេះនៅមានចិត្តស្មោះចំពោះអូនដូចដើមតែបងបារម្ភថាការលែងលះនេះធ្វើលប៉ាខឹងបងហើយនឹងមិនប្រគល់មរតករបស់គាត់ឲ្យមកបងនោះទេរឿងនេះគឺទាមទារបងគិតខ្លាំងណាស់វេលាវាមិនមែនជារឿងដែលបថុយបឋានធ្វើនោះឡើយខ្ញុំថាបងនេះពិតជាឆោតល្ងង់ខ្លាំងណាស់នេះគ្រាន់តែជាពាក្យគំរាមរបស់លោកប៉ាបងតែប៉ុណ្ណោះនៅក្នុងលោកនេះតើមានឪពុកម្ដាយឯណាដែលខំរកទ្រព្យសម្បត្តិបានច្រើនហើយបែរជាមិនប្រគល់ឲ្យកូនខ្លួនឯងទៅវិញហេតុផលសំខាន់គឺបងជាកូនទោលនៅក្នុងគ្រួសារហេតុនេះមរតកទាំងអស់គឺត្រូវតែជារបស់បងតែម្នាក់គត់បងមិនចាំបាច់បារម្ភនោះទេបងនៅស្រឡាញ់អូនអត់គឺស្រឡាញ់ដោយការពិគ្រោះដំបូងដែលយើងនៅរៀនវិទ្យាល័យជាមួយគ្នាអញ្ចឹងអូនអរគុណបងខ្លាំងណាស់កាលដែលបងនៅតែរក្សាក្តីស្រឡាញ់ចំពោះអូនអស់ជាច្រើនឆ្នាំមកនេះគឺអូនរំភើបចិត្តខ្លាំងណាស់បងក៏រំភើបចិត្តដែរកាដែលអូនគ្មានអណាផ្សេងក្រៅពីបងបងដឹងអត់ក្តីស្រឡាញ់ស្មោះចំពោះមនុស្សម្នាគឺវាមានអត្តន័យជ្រាលជ្រៅខ្លាំងណាស់បង
ក៏មិនអាចយល់ពីចិត្តរបស់អូនបានដល់ទីជម្រៅដែរប៉ុន្តែបានត្រឹមតែប៉ុណ្្នឹងក៏អូននេះបានស្កប់ស្កល់ចិត្តខ្លះហើយដែរអូនក៏ដឹងថាការលែងលះរបស់បងជាមួយនឹងស្រីថោកទាបម្នាក់នោះនឹងមានលទ្ធផលមិនល្អចំពោះស្ថានភាពផ្លូវចិត្តរបស់ប៉ាបងតែដើម្បីពួកយើងអាចមានឱកាសបានរស់នៅជាមួយគ្នាដោយពេញមុខពេញមាត់បាននោះទាល់តែយើងហ៊ានអាកាត់ធ្វើចិត្តឲ្យដាច់និងត្រូវហ៊ានសាងភាពអាត្មានិយមមួយគ្រាដើម្បីអនាគតរបស់យើងមួយជីវិតណាបងបងយល់ពីចិត្តអូនច្បាស់ណាស់វេលាអូនទុកចិត្តចុះបងនៅប្រាប់ប្រាប់មជ្ឈបាយរបស់អូននេះដើម្បីដោះស្រាយជាមួយរឿងនេះណាអូនអរគុណបងហើយបងនារីអូនសង្ឃឹមថារឿងនេះនឹងទទួលបានជោគជ័យតាមការរំពឹងទុករបស់ពួកយើងទៅចុះបងក៏សង្ឃឹមដូចជាអូនដែរប៉ាណាពួកយើងឈប់និយាយពីរឿងនេះទៅចាឈប់ញ៉ាំទៅទៅជិះអស់ហើយចាចាអរគុណបងញ៉ាំទៅបងអ្វីដែលខ្ញុំបានជម្រាបអ្នកស្រីមុននេះគឺសត្វតែជការពិតទាំងអស់ខ្ញុំគិតថាអ្នកស្រីគួរតែមានវិធានការទប់ស្កាត់ចំពោះរឿងនេះបើមិនដូច្នេះទេស្រីម្នាក់ដែលឈ្មោះវិលានោះនឹងដណ្ដើមលោកអគ្គនាយកពីអ្នកស្រីដែលមិនចាំបាច់ប្រឹងឡើយហេតុផលសំខាន់គឺលោកអគ្គនាយកក៏ស្រឡាញ់និងយកចិត្តស្រីម្នាក់នោះខ្លាំងណាស់ថ្ងៃនេះលោកអគ្គនាយកបានប្រកាសតំណែងជាប្រធានគណៈនៃឲ្យទៅនាងវិលាននោះដែលជាតំណែងរបស់អ្នកស្រីកាលពីមិនទាន់រៀបការនោះអីថ្ងៃក្រោយលោកអគ្គនាយកអាចនឹងប្រកាសតំណែងអ្វីផ្សេងទៀតឲ្យទៅស្រីម្នាក់នោះនេះបុគ្គលិកឯទៀតគេបារម្ភខ្លាំងណាស់អ្នកស្រីបារម្ភពីរឿងអីទៅអ្នកនាងនាងមិនចាំបាច់ខ្លាចចិត្តខ្ញុំទេនាងនិយាយមកណារីគឺគ្រប់គ្នាគិតថាមិនយូរទេអ្នកនាងវិលានឹងទទួលបានតំណែងជាភរិយាស្របច្បាប់របស់អគ្គនាយកហើយប្រសិនបើអ្នកស្រីមិនអើពើជាមួយរឿងនេះទេនោះខ្ញុំអរគុណហើយណារីដែលនាងយករឿងនេះមកប្រាប់ខ្ញុំហើយអរគុណចំពោះការបារម្ភនាងមកលើខ្ញុំដែរខ្ញុំលានាងសិនហើយអើឆាប់សិនអ្នកស្រីខ្ញុំមានសំណុំពរមួយចំពោះអ្នកស្រីសំណុំពរនាងនិយាយមកខ្ញុំសូមការអនុញ្ញាតពីអ្នកស្រី
សូមកុំអោយអ្នកស្រីប្រាប់អ្នកដតីថាខ្ញុំជាអ្នកនិយាយរឿងនេះប្រាប់អ្នកស្រីឲ្យសោះនាងទុកចិត្តចុះខ្ញុំនឹងទុករឿងនេះជាការសម្ងាត់រវាងនាងនិងខ្ញុំតែពីរនាក់ចាអរគុណអ្នកស្រីខ្ញុំទៅសិនហើយអញ្ចឹងចង់ដឹងណាស់ថាតើអ្នកស្រីវ៉ានីតានឹងចាត់ការរឿងនេះយ៉ាងម៉េចអនុពិតជាមានរឿងល្អមើលកើតឡើងជាក់ជាមិនខានកាលណាមានចំនួនហើយនោះភាពប្រឆាំងនឹងកើតមានឡើងហើយខ្ញុំអាចមានឱកាសបានខ្លាយទៅជាតួឯកក្នុងបេះដូងលោកអគ្គនាយកផងក៏ថាបានរឿងនេះថាមិនត្រូវទេព្រោះសំណាងមនុស្សមើលមិនឃើញអ្នកស្រីវ៉ានីតាអាចមានវាសនាបានខ្លាយជាប្រពន្ធរបស់លោកអគ្គនាយកបានខ្ញុំក៏មានសង្ឃឹមដែររឿងនេះគឺមានតែរងចាំមើលតែប៉ុណ្ណោះទឹកភ្នែកនៃស្រុកក្នុងនាមជាស្រីមានកូនអត់ប្តី